្រវត្តិព្រះពុទ្ធព្រះពុទ្ធឬពុទ្ធទេពឬសោមយៈឬរោហិណយៈទ្រង់គឺជាអតិទេពនៃពុទ្ធិតន្ត្រមន្ត្រភាពឆ្លៀសវាងវៃការទំនាក់ទំនងនិងការសន្តំចិត្តព្រះនាមរបស់ទ្រង់ត្រូវបានគេដាក់ឲ្យថ្ងៃទី4នៅក្នុងសប្តាហ៍គឺថ្ងៃពុទ្ធជាភាសាខ្មែរនិងពុទ្ធវារជាភាសាហិណ្ឌីហើយព្រះពុទ្ធទ្រង់គឺជាផ្កាយគ្រោះអង្គទី4ក្នុងចំណោមទេពនព្វគ្រោះនិងបើយោងទៅតាមហោរាសាស្ត្រហិណ្ឌូព្រះពុទ្ធទ្រង់គឺជាអ្នកគ្រប់គ្រងឬជាអធិបតីនៅមិថុនរាសីនិងកញ្ញារាសីផងដែរគេជឿថាការគោរពបូជាព្រះពុទ្ធទ្រង់នឹងប្រទានឲ្យនៅបញ្ញាស្មារតីចំណេះដឹងសុភមង្គលវិបលភាពភោគទ្រព្យជៀសផុតពីការប៉ុនប៉ងអាក្រក់របស់សត្រូវនឹងកំចាត់បងនៅជំងឺរោគាទាំងឡាយព្រះពុទ្ធទ្រង់គឺជាទេវៈដែលមានព្រះវរកាយសម្បុរលឿងខ្ចីឬបៃតងប្រកបដោយលក្ខណៈសម្បត្តិដ៏ល្អប្រពៃក្រៃលែងទ្រង់មានព្រះហស្ថ2ឬ4ដោយក្នុងព្រះហស្ថនីមួយៗទ្រង់អាវុធដូចជាព្រះខ័នខែលនិងកទារីឯព្រះហស្ថមួយទៀតស្ថិតក្នុងកាយវិការប្រទានពរព្រះពុទ្ធទ្រង់មានសត្វតោជាយានជំនិះឬពេលខ្លះថាទ្រង់គង់លើសត្វយ៉ាលីជាប្រភេទសត្វទេពដែលមានក្បាលនិងដងខ្លួនដូចតោប៉ុន្តែមានភ្លុកនិងប្រមោយដូចសត្វដំរីព្រមទាំងមានស្លាប់ដូចបក្សីទៀតផងព្រះពុទ្ធឬពុទ្ធទេពទ្រង់មានលក្ខណៈស្រដៀងគ្នាខ្លាំងជាមួយអាទិទេព Hermes ដែលជាបុត្ររបស់អាទិទេព Zeus ក្នុងទេវកថាក្រិកនិងអាទិទេព Mercury ដែលជាបុត្ររបស់អាទិទេព Jupiter ក្នុងទេវកថារ៉ូម៉ាំងដោយអាទិទេព Hermes និងអាទិទេព Mercury នេះគឺសុទ្ធតែជាអាទិទេពនៃការទំនាក់ទំនងជាទេវទូតឬជាអ្នកនាំសាររបស់ទេវតាជាអ្នកប្រើឧបាយកលជាអ្នកថែរក្សាការពារអ្នកដំណើរពាណិជ្ជករនិងវោហារកុសលដូចគ្នាគណៈពាក្យ Mercury នេះទៀតសោតគឺសំដៅដល់ព្រះពុទ្ធឬពុទ្ធទេពឬដែលយើងតែងហៅថាភពពុទ្ធជាភពដែលតូចបំផុតក្នុងប្រព័ន្ធព្រះអាទិត្យនិងនៅជិតព្រះអាទិត្យជាងគេនឹងឯងប្រវត្តិកំណើតនៅក្នុងទេវកថាបុរាណគឺមានរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍ផងដែរទាក់ទងនឹងកំណើតរបស់ព្រះពុទ្ធឬពុទ្ធទេពដោយដំណើររឿងនេះខ្ញុំសូមរៀបរាប់ចាប់ពីទេវគ្រូព្រះហស្បតិឬព្រះប្រហោះដែលជាគ្រូរបស់ពួកទេវតាទៅព្រះប្រហោះទ្រង់គឺជាមហាអិសីដែលមានតំណែងជាបរមគ្រូរបស់ពួកទេវតាដូច្នេះទ្រង់តែងតែចំណាយពេលវេលាច្រើនក៏ដូចជាយកចិត្តទុកដាក់ខ្លាំងទៅលើរឿងការរៀបចំពិធីបូជាការដោះស្រាយបញ្ហានិងការបង្ហាត់បង្រៀនមិនសូវមានពេលបង្ហាញក្តីស្រឡាញ់ចំពោះព្រះនាងតារាដែលជាមហេសីនោះឡើយធ្វើឲ្យព្រះនាងតារាមានអារម្មណ៍ថាឯកាអបសុខកណ្ដោចកណ្ដែងថ្ងៃមួយព្រះច័ន្ទបានយាងចូលមកកាន់សំណាក់របស់ព្រះប្រហោះទ្រង់ក៏បានពើប្រទះចាប់ប្រតិប្រតិពត្តិយ៉ាងខ្លាំងចំពោះសម្រាប់ដ៏ល្អឯករបស់ព្រះនាងតារារហូតដល់ថ្នាក់មិនអាចហាមឃាត់ប្រតិខ្លួនឯងបានទើបរោគឱកាសប្រែកលាព្រះកាយធ្វើជាព្រះប្រហោះរួចហើយក៏បន្លំចូលទៅនៅរួមរស់ជាមួយព្រះនាងតារារហូតដល់ព្រះនាងតាំងព្រះគោពេលព្រះនាងតារាដឹងការពិតព្រះច័ន្ទក៏បានគម្រាមហាមមិនឲ្យព្រះនាងប្រាប់រឿងនេះដល់នរណាជាដាច់ខាតបើមិនដូច្នោះទេទ្រង់នឹងប្រកាសប្រាប់គេឯងថាព្រះនាងតារាគឺជាស្ត្រីផិតក្បត់ស្វាមីប៉ុន្តែរឿងរ៉ាវទាំងប៉ុន្មានមិនបានកន្លងផុតពីត្រចៀករបស់បុត្រដែលកំពុងស្ថិតនៅក្នុងផ្ទៃឡើយពោលគឺបុត្រនោះអាចស្ដាប់ឮដឹងរឿងនិងអាចចងចាំគ្រប់យ៉ាងក្រោយមកព្រះនាងតារាក៏ប្រសូតបានបុត្រមួយអង្គដែលបុត្រអង្គនោះគឺជាព្រះពុទ្ធនេះឯងដោយព្រះពុទ្ធទ្រង់ទទួលបានការចិញ្ចឹមបីបាច់
ច់និងការបង្ហាត់បង្រៀនយ៉ាងល្អពីសំណាក់ព្រះព្រហស្បទាំងដែលព្រះព្រហស្បខ្លួនឯងទ្រង់ក៏បានដឹងដែរថាព្រះពុទ្ធមិនមែនជាបាត់បង្កើតរបស់ទ្រង់ទេហើយការពិតត្រូវបានលាតត្រដាងនៅពេលដែលព្រះច័ន្ទព្យាយាមរៀបអភិសេកជាមួយព្រះនាងយមីដែលជាបុត្រីរបស់ព្រះអាទិត្យដោយព្រះព្រហស្បបាននាំព្រះពុទ្ធទៅបោះអាក្រាតពីទង្វើរបស់ព្រះច័ន្ទនៅកណ្ដាលទេវសភាតែម្ដងហើយនៅទីបំផុតព្រះច័ន្ទក៏ព្រមទទួលស្គាល់កំហុសនិងព្រមទទួលយកព្រះពុទ្ធទៅចិញ្ចឹមមើលថែបន្តប្រកបដោយសេចក្តីស្រឡាញ់និងភាពកក់ក្តៅប៉ុន្តែបើយើងទៅតាមដំណើររឿងមួយទៀតបានលើកឡើងថាព្រះច័ន្ទនិងព្រះនាងតារាគឺមានការស្ម័គ្រប្រតិទាំងសងខាងមិនមានការប្រាអុបាយកលអ្វីនោះទេគឺថាកាលនោះព្រះអែនទ្រង់សម្រេចប្រតិប្ររព្ធយញ្ញពិធីដោយមានព្រះប្រហោះជាអ្នករៀបចំធ្វើដើម្បីទទួលបាននៅរទ្ធានុភាពខ្លាំងក្លាសម្រាប់ទប់ទល់ជាមួយពួកអសលឬពួកបិសាចព្រះប្រហោះទ្រង់បានយាងមករៀបចំយញ្ញពិធីនេះដោយមានព្រះនាងតារាដែលជាមហេសីរបស់ទ្រង់អង្គុយក្បែរព្រោះជំនឿនៅក្នុងសម័យបុរាណគេជឿថាបុរសជាស្វាមីមិនអាចរៀបចំពិធីបូជាឲ្យបញ្ចប់ប្រកបដោយភាពស័ក្តិសិទ្ធិបានទេប្រសិនបើមិនមានស្ត្រីជាភរិយាអង្គុយរួមគ្នានៅក្នុងពិធីទេនោះតែរឿងរ៉ាវដែលនឹកស្មានមិនដល់ក៏បានកើតឡើងគឺព្រះនាងតារានិងព្រះច័ន្ទគ្រាន់តែបានឃើញគ្នាភ្លាមក៏មានប្រតិព្រឹត្តពតគ្នាផ្លែតហើយព្រះច័ន្ទក៏ចាប់ពង្រត់ព្រះនាងតារាទៅជាមួយខ្លួនធ្វើឲ្យព្រះប្រហោះទ្រង់ក្រេវក្រោធយ៉ាងខ្លាំងព្រះប្រហោះបានប្រាប់ឲ្យព្រះច័ន្ទប្រគល់មហេសីរបស់ខ្លួនមកវិញប៉ុន្តែព្រះច័ន្ទមិនព្រមទើបសង្គ្រាមចាប់ផ្ដើមកើតឡើងដោយខាងព្រះប្រហោះមានពួកទេវតាដែលដឹកនាំដោយព្រះអិនជួយគ្រប់គ្រងខណៈខាងព្រះច័ន្ទមានពួកអសលដែលដឹកនាំដោយសុក្រាចារ្យឬព្រះសុខជួយគ្រប់គ្រងខ្លែងពីព្រះព្រំដែលជាអាទិទេពសាងលោកទ្រង់ខ្លាចក្រែងថាសង្គ្រាមលើកនេះអាចនឹងបង្កក្តីវិនាសដ៏ធំធេងដល់ចក្រវាលទើបទ្រង់យាងមកធ្វើអន្តរាគមដើម្បីបញ្ឈប់ភាគីទាំងសងខាងដោយទ្រង់បានបញ្យលណែនាំឲ្យព្រះច័ន្ទព្រមប្រគល់ព្រះនាងតារាទៅឲ្យព្រះប្រហោះវិញដោយសន្តិវិធីក្រោយមកមិនយូរប៉ុន្មានព្រះនាងតារាក៏តាំងព្រះគោដោយព្រះប្រហស្សនិងព្រះច័ន្ទសុទ្ធតែអះអាងថាខ្លួនគឺជាបិតារបស់បុត្រនេះដូចគ្នាព្រះប្រហស្សបានសាកសួរបញ្ជាក់ជាមួយព្រះនាងតារាថាតើបុត្រនៅក្នុងផ្ទៃនេះគឺជាបុត្ររបស់នរណាប៉ុន្តែព្រះនាងតារាមិនតបអ្វីទាំងអស់ស្រាប់តែពេលនោះបុត្រនៅក្នុងផ្ទៃបានបន្លឺសម្លេងសួរនៅសំណួរដូចគ្នានេះថាតើគេគឺជាបុត្ររបស់នរណានៅទីបំផុតព្រះនាងតារាក៏បានប្រាប់ការពិតថាគឺជាបុត្ររបស់ព្រះច័ន្ទពេលបានឮដូច្នោះព្រះប្រហស្សទ្រង់ក្រេវក្រោធពេញទំហឹងទើបដាក់បណ្ដាសាចំពោះទីរក់ដែលនៅក្នុងផ្ទៃឲ្យខ្លាចជាអ្នកដែលមិនមានភេទមានន័យថាប្រុសមិនប្រុសស្រីមិនស្រីរីឯព្រះនាងតារាមានឯកសារខ្លះបានបញ្ជាក់ថាត្រូវព្រះប្រហស្សប្រើភ្លើងតបៈដុតឲ្យខ្លាចជាផេះនិងជប់ឡើងវិញដើម្បីឲ្យផុតចាកមន្ទិលសៅម៉ងជាដើមផងដែរបន្ទាប់ពីបទនេះប្រសូតចាក់ផ្ទៃរបស់ព្រះនាងតារាក៏ត្រូវបានគេតាំងព្រះនាមឲ្យថាពុទ្ធឬព្រះពុទ្ធហើយតាំងពីតូចរហូតដល់ធំព្រះពុទ្ធតែងតែមានការចាប់អារម្មណ៍ខ្លាំងនៅក្នុងរឿងសិក្សារៀនសូត្រព្យាយាមប្រឹងប្រែងស្វះស្វែងក្រេបជញ្ជក់នៅរាល់ចំណេះវិជ្ជាដោយពុំចេះជិនណាយនិងអត់មានឈប់ឈរលុះទ្រង់មានប្រជជន30ឆ្នាំទ្រង់បានចងចាំគ្រប់គម្ពីរតម្រាទាំងអស់ប៉ុន្តែទ្រង់មិនទាន់ស្កប់ស្កល់ជាមួយចំណេះដឹងដែលទ្រង់ទទួលបាននោះទេទើបទ្រង់យាងទៅបំពេញតបៈយ៉ាងតឹងរឹងនៅក្នុងព្រៃសកលវ័នចំពោះព្រះសិវៈដើម្បីទទួលបាននូវចំណេះដឹងបន្ថែមទៀតរហូតដល់ព្រះសិវៈទ្រង់សព្រតីនិងប្រទានពរដល់ព្រះពុទ្ធឲ្យក្លាយជាអ្នកត្រួតត្រងនៅពុទ្ធិញាណតន្ត្រមន្ត្រព្រមទាំងប្រទាននៅកន្លែងមួយក្នុងប្រព័ន្ធព្រះអាទិត្យគឺភពពុទ្ធដែលស្ថិតនៅជិតព្រះអាទិត្យបំផុតផងដែរអំពីព្រះមហេសីរបស់ព្រះពុទ្ធ
យើងដឹងហើយថាព្រះពុទ្ធគឺត្រូវបណ្ដាសាឲ្យខ្លាយជាប្រុសមិនប្រុសស្រីមិនស្រីដូច្នេះតើទ្រង់មានមហេសីដែរឬហើយសូម្បីតែព្រះពុទ្ធខ្លួនឯងគ្រាមួយទ្រង់បានពួលរៀបរាប់ទៅកាន់ព្រះមេដាថាតើទ្រង់ត្រូវធ្វើអ្វីទ្រង់គួរតែរស់នៅបែបមនុស្សស្រីឬបែបមនុស្សប្រុសតើអ្វីគឺជាទួលនីតិរបស់ទ្រង់តើទ្រង់គួរប្រព្រឹត្តខ្លួនជាអីសីដែរទេតើទ្រង់គួររៀបអភិសេកឬយ៉ាងណាហើយតើទ្រង់គួររៀបអភិសេកជាមួយមនុស្សប្រុសឬក៏ជាមួយមនុស្សស្រីព្រះនាងតារាដែលជាព្រះមេដាបានឆ្លើយតបថាអត្ថិភាពមានកន្លែងសម្រាប់ផ្កាយរាប់ពាន់លានហើយក៏មានភាវរស់ច្រើនប្រភេទដែលមិនមែនជាប្រុសមិនមែនជាស្រីមិនមែនជាទេពមិនមែនជាបិសាចកាលបើអត្ថិភាពមានកន្លែងសម្រាប់អ្វីៗទាំងអស់នោះព្រះពុទ្ធក៏ប្រកាសជាមានដូចគ្នាដែរអ្វីៗនៅក្នុងលោកនេះកើតឡើងគឺសុទ្ធតែមានហេតុផលក្រោយមកនៅពេលដែលព្រះពុទ្ធកំពុងបំពេញតបៈនៅក្នុងព្រៃចៃដនព្រះអង្គក៏បានជួបជាមួយព្រះនាងអ៊ីឡាដែលជាបុត្រីរបស់ព្រះវៃវស្វតមនុដែលព្រះវៃវស្វតមនុអង្គនេះគឺជាបុត្ររបស់ព្រះអាទិត្យដូច្នេះព្រះនាងអ៊ីឡាគឺត្រូវជាព្រះរាជនតាឬចៅស្រីរបស់ព្រះអាទិត្យផងដែរប៉ុន្តែមុននឹងបានមកជួបជាមួយព្រះពុទ្ធនេះព្រះនាងអ៊ីឡាក៏ធ្លាប់បានប្រែភេទទៅជាបុរសម្ដងរួចទៅហើយដោយដំណើររឿងនេះមានដូចតទៅកាលនោះព្រះវៃវស្វតមនុជាមួយមហេសីរបស់ទ្រង់គឺព្រះនាងស្រដ្ឋាបានអញ្ជើញមហាអេសីវសិស្ថាមកប្រារព្ធយញ្ញពិធីចំពោះព្រះមិត្រនិងវរុណដើម្បីសម្រេចបាននៅរាជទាយាទប៉ុន្តែបញ្ហានៅត្រង់ថាព្រះវៃវស្វតមនុព្រះអង្គចង់បានបុត្រដើម្បីបន្តវង្សត្រកូលខណៈព្រះនាងស្រដ្ឋាទ្រង់ចង់បានបុត្រីដើម្បីនាំមកនៅសុភមង្គលនិងរស្មីនៅក្នុងជីវិតពេលថ្ងៃប្រសូតបានចូលមកដល់ព្រះនាងស្រដ្ឋាទ្រង់ក៏ប្រសូតបានបុត្រីមួយអង្គដូចបំណងនិងបានតាំងព្រះនាមឲ្យថាអ៊ីឡាចំណែកឯព្រះវៃវស្វតមនុព្រះអង្គពុំសូវសប្បាយប្រតិនោះទេទើបយាងទៅជួបអេសីវសិស្ថានិងរៀបរាប់អំពីបំណងរបស់ទ្រង់ដែលពុំទាន់បានសម្រេចនៅឡើយបន្ទាប់មកអេសីវសិស្ថាក៏បានធ្វើការផ្លាស់ប្ដូរភេទព្រះរាជកុមារីអ៊ីឡាពីស្រីក្លាយទៅជាប្រុសវិញដោយមានព្រះនាមថ្មីថាអ៊ីឡាឬសុទ្ធ្យមរហូតដល់ទ្រង់ចម្រើនវ័យវឌ្ឍនាការពេញរូបពេញរាងនិងបានឡើងគ្រងរាជ្យជាស្ដេចមួយអង្គថ្ងៃមួយព្រះបាទអ៊ីឡាឬសុទ្ធ្យមទ្រង់បានយាងទៅបោបាញ់សត្វនៅក្នុងព្រៃជ្រៅហើយក៏បានជ្រុលខ្លួនចូលទៅដល់តំបន់ព្រៃសារវ័នជាទីកន្លែងដែលព្រះសិវៈកំពុងប្រែកាឡាព្រះកាយធ្វើជាស្ត្រីដើម្បីក្រសាសប្បាយជាមួយព្រះម៉ែឧមាឬព្រះម៉ែបារាវតីដោយអ្វីគ្រប់យ៉ាងនៅក្នុងបរិវេណព្រៃនោះគឺសុទ្ធតែប្រែទៅជាភេទញីទាំងអស់ហេតុដូច្នេះពេលព្រះបាទអ៊ីឡាឬសុទ្ធ្យមទ្រង់បំបោលសេះចូលមកដល់ទីនេះភ្លាមក៏ស្រាប់តែប្រែព្រះកាយទៅជាស្ត្រីប្រកបដោយរូបឆោមលោមពណ៌ល្អលឹះលន់មួយរំពេចហើយក្នុងខណៈពេលនោះដែរទ្រង់ត្រូវបានគេហៅថាព្រះនាងអ៊ីឡាព្រះនាងអ៊ីឡាបានចូលទៅជួបជាមួយព្រះសិវៈនិងព្រះម៉ែឧមាដើម្បីទូលសុំអភ័យទោសចំពោះការចូលមកដល់ព្រៃនេះដោយមិនបានតាំងព្រះទ័យហើយព្រមទាំងទូលសុំឲ្យខ្លួនក្លាយជាបុរសភេទវិញផងចុះប៉ុន្តែព្រះសិវៈទ្រង់មិនបានប្រទានឲ្យដូចបំណងឡើយដោយមើលទៅឃើញថាគួរឲ្យអាណិតពេកព្រះម៉ែឧមាក៏ព្រមជួយកាត់បន្ថយឥទ្ធិពលពាក់កណ្ដាលពលគឺទ្រង់ប្រទានពរឲ្យព្រះនាងអ៊ីឡាក្លាយជាស្ត្រីមួយខែក្លាយជាបុរសមួយខែឆ្លាស់គ្នាជារឿយៗដោយក្នុងខែដែលទ្រង់ក្លាយជាបុរសភេទទ្រង់នឹងមិនចងចាំអ្វីទាំងអស់កាលពីខ្លួនក្លាយជាស្ត្រីភេទហើយក្នុងខែដែលទ្រង់ក្លាយជាស្ត្រីភេទក៏មិនអាចចងចាំរឿងអ្វីកាលពីខ្លួនក្លាយជាបុរសភេទដែរនិយាយពីព្រះពុទ្ធដែលទ្រង់កំពុងបដិបត្តិខ្លួនជាអេសីនៅក្នុងព្រៃគ្រាន់តែទ្រង់បានទតឃើញព្រះនាងអ៊ីឡាដែលយាងកាត់ទីនោះភ្លាមឯកសារខ្លះថាកំពុងងូតទឹកលេងទ្រង់ក៏ចាប់ប្រតិប្រតិពតឥតឧបមាដោយសារតែសម្រស់ដែលពិបាកនឹងរកស្ត្រីណាមកប្រៀបផ្ទឹមបាន
្រះពុទ្ធទ្រង់ជ្រាបរឿងរ៉ាវគ្រប់យ៉ាងទាក់ទងនឹងព្រះនាងអ៊ីឡាហើយទ្រង់គិតថានេះគឺជាជោគវាសនាដែលទ្រង់ត្រូវជួបជាមួយនឹងព្រះនាងនៅទីបំផុតព្រះពុទ្ធនិងព្រះនាងអ៊ីឡាក៏បានរៀបអភិសេកជាមួយគ្នាប៉ុន្តែនៅខែបន្ទាប់ព្រះនាងអ៊ីឡាក៏បានប្រែកាយជាបុរសភេទនិងមិនបានចងចាំរឿងអ្វីសូម្បីបន្តិចកាលពីខែមុនទ្រង់គ្រាន់តែចងចាំបានថាទ្រង់បានជិះសេះមកបរបាញ់សត្វនៅក្នុងព្រៃតែហេតុអ្វីបានជាទ្រង់មកស្ថិតនៅក្នុងអាស្រមរបស់អេសីទៅវិញព្រះពុទ្ធបានព្យាយាមបញ្ចុះបញ្ចូលឲ្យព្រះនាងអ៊ីឡាដែលស្ថិតក្នុងភាពជាបរិភេទគង់នៅទីនេះបន្តដោយទ្រង់បានបង្ហាត់បង្រៀនអំពីសេចក្តីនៅក្នុងគម្ពីរវេទនិងណែនាំឲ្យធ្វើតបៈយ៉ាងខ្ជាប់ខ្ជួនពេលវេលាពីមួយខែទៅមួយខែចេះតែកន្លងផុតទៅការនៅរួមរស់ជាមួយគ្នារវាងព្រះពុទ្ធនិងព្រះនាងអ៊ីឡាក៏បង្កើតបានបុត្រមួយអង្គព្រះនាមថាពុរុរវៈដែលចំណេតតមកបានក្លាយជាបឋមក្សត្រនៃចន្ទ្រវង្សនៅដំណាក់កាលចុងក្រោយនៃជីវិតរបស់ព្រះនាងអ៊ីឡាឬព្រះបាទអ៊ីឡាឬព្រះបាទសុទ្ធជមបន្ទាប់ពីទ្រង់បានប្រគល់តួនាទីនៃការគ្រប់គ្រងនគរទៅឲ្យបុត្រពុរុរវៈចប់សពគ្រប់ហើយទ្រង់ក៏បានយាងទៅធ្វើតបៈក្នុងព្រៃថ្វាយនូវការគោរពបូជាចំពោះព្រះសិវៈនិងព្រះម៉ែឧមាជារៀងរហូតនេះគឺជាដំណើរនៃការកាត់ឡើងនៅចន្ទ្រវង្សឬខ្សែស្រឡាយព្រះចន្ទព្រះព្រហ្មកាត់ចេញពីផ្កាឈូកដែលដុះចេញពីផ្ចិតរបស់ព្រះវិស្ណុក្រោយមកព្រះព្រហ្មបានបង្កើតអិសីព្រឹគុអិសីពលត្យាអិសីពលហៈអិសីក្រតុអិសីអង្គិរាអិសីមរិជីស្ដេចទ្យសៈអិសីអត្រេនិងអិសីវាសិស្ថាហើយអិសីអត្រេជាមួយព្រះនាងអនសុយាបង្កើតបានព្រះចន្ទឬចន្ទ្រទេពព្រះចន្ទជាមួយព្រះនាងតារាបង្កើតបានព្រះពុទ្ធឬពុទ្ធទេពព្រះពុទ្ធជាមួយព្រះនាងអ៊ីឡាបង្កើតបានព្រះបាទពុរុរវៈហើយរជ្ជកាលបន្ទាប់ពីព្រះបាទពុរុរវៈជាច្រើនដំណរទៀតរហូតដល់សម័យច្បាំងគ្នានៅក្នុងរឿងមហាភារតៈរួមទាំងព្រះគ្រឹស្ណៈដែលជាអវតាររបស់ព្រះវិស្ណុផងគឺត្រូវបានគេហៅថាចន្ទ្រវង្សឬដែលមានប្រភពចេញពីចន្ទ្រវង្សទាំងអស់បាទសម្រាប់ប្រវត្តិរឿងរ៉ាវទាក់ទងនឹងព្រះពុទ្ធឬពុទ្ធទេពក៏សូមបញ្ចប់ដោយសង្ខេបត្រឹមតែប៉ុណ្ណេះចាំជួបគ្នានៅក្នុងវីដេអូបន្ទាប់ទាក់ទងនឹងប្រវត្តិព្រះព្រហស្បសូមអរគុណសូមជម្រាបលា